អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានូវប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកាល lang មិនថមថយថ្ងៃនេះបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីបន្ថែម91អ្នកបន្តទៀតភាកជ្រើនអ្នកនៅភ្នំពេញនៅប្រកថ្ងៃទី7ខែ মে ษาឆ្នាំ2021នេះกระทรวงសុខាភិបាលកម្ពុជាបានចេញសេចក្តីជូនដំណឹង២ការរកឃើញករណី វិជ្ជមានវីរុសខូវីដ -19 ថ្មីចំនួន91នាក់និងមានករណីជាសះស្បើយថ្មីចំនួន30នាក់ផងដែរយោងតាមសេចក្តីប្រកាសរបស់กระทรวงសុខាភិបាលបានបញ្ជាក់ថាអ្នកវិជ្ជមានទាំង91នាក់នោះម្នាក់ជាអ្នកដំណើរចូលមកកាន់ប្រទេសកម្ពុជានិង90នាក់ទៀតជាអ្នកពាក់ព័ន្ធប្រតិកម្មសហគមន៍20កុម្ភៈ ក្នុងចំនួននោះផងដែរភ្នាក់ងារសុខាភិបាលរស់នៅភ្នំពេញចែកក្នុងថ្ងៃនេះរកឃើញអ្នកកូវីដ -19 ឆ្លងថ្មីចំនួន91អ្នកដែលម្នាក់គឺជាអ្នកដំណើរចូលមកកាន់ប្រទេសកម្ពុជា90អ្នកទៀតគឺជាអ្នកពាក់ព័ន្ធក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈតិននេះហាក់មិនថមថយនោះឡើយសូមបងប្អូននៅតែបន្តការប្រុងប្រយ័ត្នទាំងអស់គ្នា ជាការទប់ស្កាត់ជំងឺកូវីដ -19 ប្រមុខរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីប្រកាសបັດការចេញចូល២ខេត្តមួយទៅខេត្តមួយទៀតជាពិសេសក៏បានបានរមណីយដ្ឋាននានារយៈពេល14ថ្ងៃផងដែរដូច្នេះសូមបងប្អូនចូលរួមការការពារទាំងអស់គ្នាដើម្បីកម្ពុជាឆាំអុសមេរោគកូវីដ -19 ជាហើយតេកទងនឹងពលរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធបញ្ហា covid បន្តទៀតសូមអរគុណសូមគោរពលា